ចាសួស្តីអ្នកទាំងអស់គ្នានេះគឺជាម៉ាំបង្គាជូរអែមចានេះគឺជាបង្គាខ្ញុំធ្វើរបៀបជូរអែមគឺជាមុខម្ហូបថ្មីនៅលើ menu របស់ខ្ញុំហើយខ្ញុំក៏មានលក់ដែរគេហៅថា sweet and sour fermented shrimp គឺក្នុងមួយកែវ$20ចាហើយនេះគឺជារសជាតិជូរហើយនិងផ្អែមចំពោះបងប្អូនចូលចិត្តក្លែមស្រាអីត្រូវហើយនឹងចង់យកទៅញ៉ាំទៅទេក៏បានដែរមិនចាំបាច់ចាវអីទេតែនៅវីដេអូខាងមុខនេះខ្ញុំនឹងចាវឲ្យបងប្អូនមើលណា I'm going to mix into a dish គេដាក់ស្លឹកគ្រៃអីចឹងណាចាំបន្តិចទៀតខ្ញុំនឹងបង្ហាញនេះខ្ញុំបានផ្អាប់ទុកអស់រយៈពេល2អាទិត្យចាវា fermented ហើយវាចូលជាតិទេណាចាហើយនៅពេលដែលបង្គានឹងយើងត្រាំទឹកត្រីនេះវារឹងណាវាមិនទាន់ល្អិតទេហើយរបៀបធ្វើចាំខ្ញុំសរសេរនៅ description box ពីព្រោះខ្ញុំអត់បានថតរបៀបខ្ញុំធ្វើពីដើមពីព្រោះខ្ញុំអត់គិតថានឹងធ្វើវីដេអូខ្ញុំគ្រាន់តែថាធ្វើត្រាំហើយខ្ញុំដាក់លក់តែម្ដងចាប៉ុន្តែចាំខ្ញុំសរសេរនៅក្នុង description box ឲ្យអ្នកទាំងអស់គ្នាចូលទៅអានចាឥឡូវនេះខ្ញុំនឹងរាយរាប់របៀបខ្ញុំធ្វើណាបង្គានេះយើងយកលាងទឹកឲ្យស្អាតហើយយើងកាត់ក្បាលហើយយើងយកនេះខ្នងវាខ្មៅនៅលើខ្នងហ្នឹងណាខ្ញុំនៅពេលនេះខ្ញុំអត់ដឹកឲ្យឃើញពាក្យហ្នឹងទៅណាចាគេហៅ deveined ហ្នឹងចេញមកហើយយកទៅ clean ទឹកឲ្យស្អាតចាហើយបន្តមកទៀតយើងយកប្រឡាក់ជាមួយស្រាសតែយើងស្រាសហ្នឹងគឺជា high alcohol level about 18 to 24% ល្អយកទៅប្រឡាក់ដាក់ឲ្យជោគចឹងទៅបានយើងស្រង់ចេញមកយកទៅហាល air dry មិនចាំបាច់ហាលនៅខាងក្រៅទេ air dry ហ្នឹងធម្មតាយើងដាក់សម្រស់ស្រាហ្នឹងអស់ចឹងទៅវាស្ងួតហើយនៅពេលដែលវាស្ងួតហ្នឹងយើងយកទឹកត្រីនិងស្ករសយើងហ្នឹងណាយើងយកទៅដាំឲ្យពុះចាបន្តមកទៀតយើងយកទឹកត្រីហ្នឹងដល់ពេលដែលវាត្រជាក់ហើយបានយករំដេងម្ទេសហើយនឹងខ្ទឹមសហ្នឹងទៅដាក់ចូលនៅក្នុងទឹកត្រីហ្នឹងកូរទៅហើយយើងយកបង្គាដែលយើងហាលហើយជាមួយស្រាហ្នឹងដាក់ចូលក្នុងក្រឡដូចខ្ញុំចឹងទៅចាក់ទឹកត្រីនឹងចូលចាមានតែប៉ុណ្្នឹងឯងមិនពិបាកទេបងប្អូនចាឲ្យឆ្ងាញ់ទៀតអូចាខ្ញុំភ្លេចចានៅពេលដែលយើងដាំទឹកត្រីនឹងឲ្យពុះជាមួយស្ករហ្នឹងយើងដាក់ប៊ីចេងបន្តិចទៅដើម្បីឲ្យវាលើករសជាតិណាចាហើយបន្តមកទុកឲ្យវាត្រជាក់ហើយបានយើងយកមកលាយគ្រឿងយើងហើយបានយើងចាក់នៅក្នុងក្រឡជាមួយដាក់បង្គាយើងចូលទៅយើងចាក់ទៅយើងផ្អាប់ទុករយៈពេល2អាទិត្យចឹងទៅវាខុកហើយដូចខុកចឹងវា fermented ហ្នឹងវាឆ្អិនហើយចាហើយខ្ញុំសាកមើលហើយឆ្ងាញ់ណាបងប្អូនខ្ញុំថាវារសជាតិវាជូរអែមណាវាជូរចេញមកពីរំដេងចាផ្អែមចេញមកពីស្ករហ្នឹងឯងហើយវាមានក្លិនវានៅពេលដែលយើងញ៉ាំទៅទេយើងអត់ចាវអីវាធំក្លិនរំដេងនិងខ្ទឹមសចាហើយប្រៃមកពីទឹកត្រីហ្នឹងឯងឥឡូវនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នារបៀបយើងចាវ mix into a salad. This is how I eat it and you should do this also, okay? Because it's very very yummy. ដាក់ជាមួយស្លឹកគ្រៃយើងទៅយើងហាន់ស្លឹកគ្រៃឲ្យស្ដើងបន្ទាប់មកខ្ទឹមក្រហមម្ទេសស្រស់ម្ទេសហុយយើងម្ទេសក្រៀមហុយយើងហ្នឹងហើយរំដេង slice វាឲ្យស្ដើងហើយនឹងខ្ញីក៏ដាក់ដែរណាហើយបន្តមកទៀតយើងដាក់ស្លឹកក្រូចសើចពីលើយើងហាន់ឲ្យតូចចឹងទៅយើងដាក់ក្រូចសើចពីលើចឹងទៅដូចខ្ញុំធ្វើចឹងទៅហើយ mix it up មិនចាំដាក់ប៊ីចេងស្ករថែមទៀតទេពីព្រោះនេះខ្ញុំធ្វើតម្រូវមាត់ដែលយើងយកមកញ៉ាំតែម្ដងមិនចាំបាច់យើងលាយអីផ្សេងទៀតទេនេះល្មមណាហើយបើសិនតែបងប្អូនមិនចង់ញ៉ាំជាមួយបាយទេអាចយកទៅចាវជាមួយល្ហុងក៏បានដែរព្រោះតែបង្គានេះវាមានរសជាតិផ្អែមជាងធម្មតាណាចាបើយើងធ្វើម៉ាំល្ហុងយើងអត់មានធ្វើផ្អែមពីជាតិបង្គានេះទេចាហើយបើសិនអ្នកទាំងអស់គ្នាដែលត្រូវការជាតិជូរបន្តិចទៀតអាចច្របាច់ក្រូចឆ្មាដាក់ពីលើក៏បានដែរចាហើយមុខម្ហូបនេះមួយយើងអាចផ្ទាប់ជាមួយត្រីចាត្រីអាំងត្រីចៀនសាច់មាន់អាំងសាច់មាន់ចៀនអីចឹងbake grill doesn't matter how you make your meat សាច់គោសាច់ជ្រូកអីចឹងយើងផ្ទាប់ញ៉ាំជាមួយបង្គាម៉ាំបង្គាជូរអែមទៅឆ្ងាញ់ណាស់ចាហើយបើសិនបងប្អូនចង់សាកចូលទៅ website terraspicykitchen.com និង Facebook and Instagram is under the same name ឈ្មោះដូចគ្នាគឺ terraspicykitchen.com ហើយលេខទូរស័ព្ទ985
262 the best way to contact me is to text ចាហើយទូរស័ព្ទមកនិយាយអីហ្នឹងសុំសួរអីហ្នឹងមិនងាយជួបខ្ញុំទេហើយខ្ញុំ sometimes ខ្ញុំ call ទៅវិញចឹងទៅ call ទៅវិញអត់ជួបបងប្អូនខ្ញុំក៏ហីចឹងដែរណាចានៅពេលដែលខ្ញុំតនេចឹងទៅខ្ញុំក៏យកពេលវេលាមក edit video ដើម្បីដាក់របៀប cooking show ហើយនឹងលក់ដូររបស់អី one online ហ្នឹងណាចាហើយមិនតេតោមកនាងខ្ញុំមកចាហើយខ្ញុំសូមអរគុណច្រើនចំពោះបងប្អូនដែលបានតាមដានវីដេអូនេះហើយសូមកុំភ្លេចចុច subscribe ទៅ YouTube របស់នាងខ្ញុំដើម្បីបានទស្សនាវីដេអូថ្មីៗទៀតសូមអរគុណ